OK អញ្ចឹងសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំមកធ្វើការ update តទៅនឹងការភ្ជាប់ជាមួយនឹង Facebook account នៅលើ tool។ OK អញ្ចឹងដើម្បីយើងភ្ជាប់ account Facebook បានជាដំបូងគឺយើងចុចនៅលើ profile យើងមកហើយយើងចុចលើនៅលើ Facebook account នេះមកបន្ទាប់មកគឺយើងចុចនៅលើកន្លែង connect Facebook អញ្ចឹងហើយយើងចាំតិចសិនទៅ។ OK អញ្ចឹងកន្លែងហ្នឹងយើងគ្រាន់តែចុច continue ហើយយើងចាំវាដល់អស់សិនទៅហើយយើងចុច continue ទៀតមក។ OK អញ្ចឹងកន្លែងនេះគឺយើងអត់អត់ចាំបាច់ត្រូវរើស page រើសអីទេនៅពេលដែលយើងភ្ជាប់ហើយគឺ page យើងមានប្រមាណគឺវាទាញមកទាំងអស់។ OK OK អញ្ចឹងឥឡូវខ្ញុំសូមនិយាយប្រាប់តាក់ទងនឹងមុខងារ tool មួយបន្តិច។ OK អញ្ចឹងខាងលើគេហ្នឹង clone carousel to carousel។ អញ្ចឹងកន្លែងហ្នឹងគឺយើង copy link ពី Facebook មកយកមកផុសជាលក្ខណៈ carousel ដូចគ្នាហើយកន្លែង image carousel ហ្នឹងយើងផុសជាលក្ខណៈ image ដែលមានពីរជ្រុង3ជ្រុងហ្នឹងអញ្ចឹងដើម្បីដឹងថាចាំដើម្បីចង់ដឹងថាពេលយើងផុសជាលក្ខណៈ image carousel វាមានលក្ខណៈបាច់យើងចូលមើលមកហើយយើងអុំក្រមនេះអញ្ចឹងនៅពេលយើងផុសជាលក្ខណៈ carousel វាស្តៀងនឹងវីដេអូដែរតែវាគ្រាន់តែជារូបភាពរូបអីចឹងវាអត់មានទេ។ OK អញ្ចឹងអាហ្នឹង image carousel តមក video carousel អាហ្នឹងយើងផុសវាជាវីដេអូលក្ខណៈយើង upload វីដេអូជាលក្ខណៈ carousel ហើយកន្លែង clone TikTok ហើយកន្លែង clone TikTok ទៅ carousel ហ្នឹងកន្លែងហ្នឹងគឺយើង copy link ពី TikTok មកយក post ហើយកន្លែងវីដេអូ CTA ហ្នឹងគឺកន្លែងហ្នឹងគឺយើងផុសជាលក្ខណៈវីដេអូអត់មានរូបខាងស្ដាំទេប៉ុន្តែវាមានប៊ូតុងនៅខាងក្រោមឥឡូវយើងចង់ដឹង detail ឬក៏យើងចង់ដឹងច្បាស់យើងចូលទៅមើលទៅនេះអញ្ចឹង OK អញ្ចឹងនៅពេលដែលយើងផុសជាលក្ខណៈវីដេអូ carousel CTA CTA គឺវាមានលក្ខណៈបែបនេះអញ្ចឹងវាអត់មានរូបនៅខាងស្ដាំទេប៉ុន្តែវាមានប៊ូតុង like ប៊ូតុងអីខាងក្រោមបន្ទាប់មកចុងក្រោយគេគឺ image CTA។ អញ្ចឹង image CTA វាស្តៀងទៅនឹងវីដេអូ CTA ដែរនេះវាមានប៊ូតុង like ប៊ូតុងអីនៅខាងក្រោមអាហ្នឹងប៊ូតុងអាស្រ័យលើយើងអ្នកដាក់ទេ។ OK អញ្ចឹងមានតែប៉ុណ្្នឹង។